មកខ្លាចវាមានរឿងចម្រុះចម្រាស់ទៅគិតអត់បានហូបចាតែពេលមកឃើញជាក់ស្ដែងចេះបានចូលមកធ្វើស្រួលចេះ កណា អាត្មាសូមជូនបុណ្យញាតិញោមទាំងអស់គ្នាដែលបានគ្រប់គ្រងអាត្មា ចិត្តបងរៀបចំរៀបចំ យ៉ា ដាំស្លជាមួយរាជគុណព្រះអង្គលោកនិមន្តមកយើងក្រុម បាទ គាត់យើងបាន សួស្តីបងប្អូនទាំងអស់ងាបសួរបាទអឺថ្ងៃនេះសហព័ន្ធយុវជនបូជាការពារធម៌បាទរៀបចំជាមួយនឹងដបងនិមន្តមកពីខាងអូតាគីមុនដបងតិចមុនមុនមុនដបងមិនតិចមកកំភៀម៉ាត់ មកមក មកម៉ាត់សិន ទៅលើខាងនោះខាងនោះខាងនោះ តោះហ្នឹងហើយយោជាប់ទឹកបាច់តិចកុំអីដែរកណាថ្វាយអង្គមលបងថ្វាយអង្គមឥឡូវនេះលបងមានប្រតិមិនដែរដែលមកឃើញតែភាពផ្ទាល់ហើយឥឡូវនេះអឺមានដូចផ្ដើមគំនិតនៅក្នុងការរៀបចំមហូបជូនកងទ័ព កណា បើនិយាយពីអាត្មាវិញណាអាត្មាឲ្យនឹងគ្រូចៅតកាពីយប់ឲ្យសឹងអត់លក់ទេអញ្ចឹងណា កណា ស្អីរឿងមួយគឺយកមកហូបមកខ្លាចវាមានរឿងចម្រុះចម្រាស់ទៅគិតអត់បានហូបចាតែពេលមកឃើញជាក់ស្ដែងចេះបានចូលមកធ្វើស្រួលចេះ កណា អាត្មាសូមជូនបុណ្យញាតិញោមទាំងអស់គ្នាដែលបានគ្រប់គ្រងអាត្មាពេលណាញោមក៏ចង់មកច្រើនណាស់ចង់ជួយច្រើនណាស់ កណាកណា រីករាយស្បាយរកពាក្យអីនិយាយអត់ឃើញ កណា មកវា ឥឡូវ ស្បាយពេក ឥឡូវបានខាងសហព័ន្ធយុវជនបងអ្នកអង្គការលេវត្រាគាត់ថែមមន់មកថែមមហូបពីលើថែមកម្លាំងមកទៀត ថែមកម្លាំងសាមគ្គីហៅថាហូបសាមគ្គី បាទ កណាកណា ហូបសាមគ្គី កម្មវិធីភាព ហ្នឹងហើយសាមគ្គីនេះគឺបានន័យថាមិនមែនតែខាងញោមតែគឺរួមទាំងអស់គេហៅថាខ្មែរដូចគ្នាខ្មែរខ្មែរជួយខ្មែរណាយើងយើងយើងត្រូវរក្សាពាក្យមួយម៉ាត់ចុងក្រោយអាត្មាសិក្សាណា កណា អានេះគឺយើងយើងត្រូវមាននៅរកសម្បទាដល់ព្រមដោយការថែរក្សាយើងថែរក្សាទឹកដីរបស់យើង យើងថែរក្សាកងកម្លាំងរបស់យើងយើងថែរក្សាភាពស្មោះត្រង់របស់យើងយើងថែរក្សាវប្បធម៌របស់យើងអញ្ចឹងបើសិនតែគេយល់ទៅអស់វាអត់មាននេះទេណាខ្ញុំណាអញ្ចឹងសូម្បីតែប្រពុតក៏នៅតែសំដែងណារកសម្បទានេះគឺដល់ព្រមដោយការរក្សាថែរក្សាណាខ្ញុំណា